ប្រសិនបើលោកអ្នកភ្លេចឈ្មោះអ្នកប្រើប្រាស់ឬ username លោកអ្នកអាចដោះស្រាយបញ្ហានេះបានដោយចូលទៅកាន់គេហទំព័រ internet banking របស់ធនាគារ Chipmong សូមវាយ digital.chipmongbank.com សូមចុច login រួចជ្រើសយកពាក្យ forgot username សូមវាយបញ្ចូល email ដែលលោកអ្នកបានចុះឈ្មោះប្រើជាមួយគណនីនឹងថ្ងៃខែឆ្នាំកំណត់ចូលរួចចុចពាក្យ submit សូមឆែកមើលលេខកូដ OTP 6ខ្ទង់ដែលបានផ្ញើទៅលេខទូរស័ព្ទរបស់អ្នកសូមវាយបញ្ចូលលេខ OTP ចូលរួចចុចពាក្យ submit ឈ្មោះអ្នកប្រើប្រាស់ឬ username បានផ្ញើទៅកាន់ប្រអប់ email របស់លោកអ្នកបានជោគជ័យសូមធ្វើការ subscribe YouTube channel របស់ធនាគារជីបម៉ុងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត